ឃើញយើងខ្ញុំទាំងអស់គ្នាសាមគ្គីទាំងអស់គ្នាលើខាងក្រោយខ្ញុំរបស់យើងមានបាត់បាទដូច្នេះអញ្ចឹងអ្នកខ្លះទៅក៏គាត់ខ្លាចជាអ្នកសិល្បៈទៅពីមុនគាត់ជាគ្រូសិល្បៈមួយទីគាត់ជាអ្នកមានបទពិសោធន៍គាត់ក៏ទទួលបានដូច្នេះយើងជាខ្មែរដូចគ្នាបងប្អូនខ្មែរជាបងប្អូនលោកឆ្លងឡូពីណាគេណាចូលក្រោយដែរសម្រាប់ទៅពីស្ថានទៅរបស់ទៅអាយ៉ាមួយហើយខ្ញុំមិនស្គាល់ទេគាត់ជាចិត្តតែចាប់ខ្លួនបងហើយណាជួយគ្នាណាស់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 ណ